បាទសូមគោរពអនុញ្ញាតបាទជួយទៅប្រមាណបងគោរពអន្តរជាតិបទប្រៀបកម្ពុជាបាទអីរងអ្នកមួយទៀតចាគោរពក្រហមឡុងអាចើតចាដល់ចូលអ្នកមួយគាត់កាន់ជើងក្រោយបាទគោរពឡុងអាចើតអាលីតោះឈ្មោះពីអាលីបាទខ្លាញ់បងអូយស្រីរបស់អាចើតបាទយ៉ាងឆាប់មិនអត់ចូលទេបាទកៃខនមួយពីអាចើតលេងតោះជើងក្រោយមួយពីអាលីអាចើតក្រោយពីអាចើតអាចើតបាទយ៉ាពីអាលីអាចារ្យអរជុនបោះជើងក្រោយមកជួយពីអាចារ្យបោះទៀតវិញបើគូទៅសុខទេបោះតែរីគូនប្រាក់ទៀតលោកអាចារ្យអាចារ្យបោះជួយបោះជួយតាជុនអាលីបោះໄວចេះស្នាមរបស់អាលីខ្លាចក៏អរបោះជើងក្រោយពីអាចារ្យចាក់ពត់ឆ្វេងទាត់ស្នាមសងវិញទៅវ៉ាលីវ៉ៃឆ្វេងទៅវ៉ាលីជូតដល់បាយចាចាចាជុំគុំបានមួយបាយចាជុំគុំទៅវ៉ាលីលោកញ៉ាកណាសេមកទេរៀនមកបាយទៅគុំទៅមកអាចារ្យកោចូលស្នាមមួយមកលោកអាចារ្យលីថយមកដៃអ្នកខ្លាចបាយទៅស្នាមវ៉ាលីបោះជាក្រៅបាច់គាត់ឆ្វេងលេងបែកជ័យស្នាមរបស់លេងបាក់កាក់ពីបាច់ចាអ្នកមួយមានចាក់ជាក្រៅរបស់ចាគាត់ជាក្រៅមួយមានរបស់ចាអាចារ្យអត់ចេះរត់រួចទេអាលេងបោះកែងឆ្វេងគាត់ចាចាំពីកែងរបស់ចាស្នាមជុំគុំរបស់ចាលោកចាក់ថាសេពុទ្ធេយេមកបាយសិនបាទគុំបន្តអាចូលពីលោកអាចារ្យគាត់ជួយគាត់ជួយកាសដែរអាចារ្យបាទ1 2 3បាទមួយជើងចាំកន្លែងជួយអើយអូតាមមួយ7 8 9 10ចាំសក់គ្រូបាទបាទចឹងហើយនេះបាទអាចារ្យជំនួសបាទលីចានឬក៏ទស្សនីយជនអាចារ្យអាកម្មការបច្ចេកទេសប្រកាសរដ្ឋផលជំនួសដែរបាទសូមអរគុណកែអ្នកក៏បង្កោបរំរំតែថាទេទីតាំងនេះគឺដោយការបង្កោបពីស្មារតីទេរបស់សូមអរគុណដល់ទីមួយបាទ